ដានីមកឲ្យកូន អ្នកម៉ាក់កូនជំរាបសួរអូយនឹកអ្នកម៉ាក់ខ្លាំងមែនតើ អូយម៉ែនេះនឹកកូនឯងចង់ផេះហិនធូងហើយ កូនរៀបថាមកលេងឯហ្នឹងណាប៉ុន្តែដល់ហើយម៉ាក់ទេហៅហ្មង អឺចន្ទធូណែកូនយើងមកហើយ ចាអ៊ំស្រីតើហើយ អឺនេះកូនស្រីច្បងខ្ញុំឈ្មោះដានី ចាជំរាបសួរបងស្រីអូជំរាបសួរតែមិនបាច់ហៅបងឯងមកអូនឯងប្អូនខ្ញុំតាំងកាល ហៅអ្នកនាងអ្នកនាងទៅ អាជំរាបសួរអ្នកនាង និយាយចឹងណាកូនទិញតែមកពីអាមេរិកផ្ញើម៉ាក់ណា មានតែផ្ញើម៉ែទៀតអឺណែចន្ទធូដាក់ឆុងតែនឹងពីរកែវមក ចា អឺនិយាយចឹងចុះអាធារិតកាលមក អូគេនៅតាមផ្លូវម៉ាក់មកដល់ឡើយហើយអ្នកម៉ាក់សុខសប្បាយអត់ហើយនឹកឃើញមកចែកទ្រព្យពេលហ្នឹងហ៎ អឺកូនអើយមួយថ្ងៃកាត់មួយថ្ងៃកោនឹងឯងបែតថាសាឡើងឈាម ត្រូវម៉ាច់ហ្មងម៉ាក់តែដែលកូនទិញមកពីអាមេរិកហ្នឹងណាជួយក្នុងការលើសសម្ពាធឈាមអីហ្នឹងទាំងអស់ហ្នឹងម៉ាក់ ចឹងហ៎អឺល្អណាស់អឺអរគុណ អូធារិតមកល្មម